ប៉ុន្តែឥឡូវនេះខ្ញុំមានបញ្ហាមួយខ្ញុំនឹងសូមដោះស្រាយមិនអីមានសួរថាសូមគោរពជូនមកលោកគ្រូខ្ញុំបានសំណួរមួយថាសាមណេរ3ព្រះអង្គភិក្ខុ1ព្រះអង្គតើអាចហើយសង់បានឬទេលោកភិក្ខុ1អង្គសាមណេរ3អង្គតើអាចហើយថាសង់បានឬទេនោះហើយអត់បានទេព្រោះធម្មតាសង្ឃកម្មទាំងឡាយតាំងពីអបឡោកណកម្មក្តីញត្តិកម្មក្តីញត្តិទុរិយកម្មក្តីញត្តិចតុតកម្មក្តីកម្មទាំងអស់នេះរាប់បញ្ចូលទៅក្នុងសង្ខៈចតុវៈសង្ខៈបញ្ចវៈសង្ខៈចតវៈសង្ខៈវិសតវៈសង្ខៈអតិវិសតវៈបណ្ដាសង4អង្គដែលគួរធ្វើដល់កម្មទាំងពួងវាលែងតែកថាកម្មនិងបវរណកម្មនិងបំពោះក្នុងមជ្ឈមប្រទេសនិងអភិនកម្មចេញគួរធ្វើតាមបានទាំងអស់ឯទៀតថាសង្កត់ចតុវៈនេះសំដៅពីខុសសង់ពីខុសដូចគ្នាមិនមែនយកសាមណេរដូចទៀតថាមិននេះសាមណេរ3អង្គពីខុស1អង្គនោះមិនអាចរាប់ថាសង់បានទេសំបីពីខុសដល់3អង្គសាមណេរ1អង្គក៏មិនហៅដែរមកពីខុស3អង្គប្រគល់សាមណេរ1ប្រគល់4អង្គឲ្យធ្វើកម្មដល់គួងដោយខ្ញុំបាក់ខ្ញុំកណាខ្ញុំបានដែលលើកឡើងហើយនេះតោះមិនអាចធ្វើសង្ឃកម្មនោះបានដែរហើយហើយម្យ៉ាងទៀតមិនអាចសង្ឃៈបញ្ញវៈដូចជាពិខុស5អង្គអាចធ្វើនៅកម្មបានទាំងអស់វាលែងតែបួសនៅមជ្ឈមប្រទេសនិងអភិនកម្មចេញកើវិលុះបានទាំងអស់ប៉ុន្តែបើពិខុស4អង្គមានសាមណេរ1អង្គបង្គប់ជា5នោះក៏មិនឡើងជាសង្ឃកម្មដែរពិខុស10អង្គទៀតបើមាន9អង្គមានសាមណេរ1អង្គអាចបង្គប់ទៅជា10អង្គនិងធ្វើសង្ឃកម្មទាំងពួងមិនបានដូចគ្នាដែរហើយពិខុសទៀតវិសតេពិខុស20អង្គ19អង្គមានសាមណេរ1អង្គក៏មិនឡើងជាពិខុសដែរនេះខ្ញុំសរុបប្រដីមកវិញថាពាក្យសាមណេរនិងពិខុសនេះសាមណេរ3អង្គនៃគុំរូបនេះមិនអាចធ្វើសង្ឃកម្មអ្វីបានទេប៉ុន្តែនេះនិយាយខាងសង្ឃកម្មតែម្យ៉ាងមកយើងនិយាយតាមខាងសង្ឃទានវិញទានដែលគេធ្វើវិញនោះប៉ុន្តែយើងទាំងអស់គ្នាច្រើនធ្លាប់ច្រឡំថាមួយសង្ឃកម្មមួយសង្ឃទានដូចគ្នាម្ល៉េះហើយជាយកទេវិការមានបំឡងស្វាយទានដល់ព្រះសង្ឃបើមានព្រះសង្ឃតែ1អង្គមានពិខុស1អង្គ2អង្គ3អង្គឬក៏សាមណេរប្រមាណទៅក៏ដោយមិនទៅជាសង្ឃទេនឹងតាមយើងទៅឡប់និយាយមកតែក្នុងច្បាប់មិននិយាយដូចនោះទេព្រោះក្នុងខាងវិន័យនិយាយតាមសង្ឃចតុវៈដូចខ្ញុំបានលើកឡើងហើយអំឡុងនេះនេះជាសង្ឃកម្មដែលលោកត្រូវធ្វើហើយឯសង្ឃទានវិញសូម្បីពិខុស1អង្គក៏ដោយសាមណេរ1អង្គក៏ដោយឲ្យតែយើងបានប្រគេនថាដូចជាពិខុស1អង្គខ្ញុំកណាសូមប្រគេនបច្ច័យ4ចំពោះព្រះអង្គអានេះគឺឯកជនខ្ញុំកណាសូមប្រគេនបច្ច័យ4ចំពោះព្រះសង្ឃបច្ច័យ4គឺជាវរបណ្ឌិតសេនាតនៈភេទជ្ជៈបើថាខ្ញុំកណាសូមប្រគេនដល់ព្រះសង្ឃឯពិខុសនោះមានតែអង្គឯងតែច្បាប់ត្រូវប្រតិបត្តិដូចម្ដេចនោះពិខុស1អង្គនោះដែលគេថាចំពោះសង្ឃដូចនោះលោកត្រូវក្រឡេកមើលដោយជុំវិញក្រែងមានពិខុសអង្គណានៅក្នុងកឡោនី12ហាត់ដោយជុំវិញនោះត្រូវមានសិទ្ធិចែករបស់ណាដែលជាលោហុផានមកបានឃើញហើយក្នុងរវាង12ហាត់កំពុងតែចែករបស់នោះចែកមិនចង់ឆ្លែកផងស្រាប់តែមានពិខុសដតីជាប់ជាប់គ្នាដារាមដល់12ហាត់ដារាមដល់មួយយោជន៍
ក៏មានសិទ្ធិចែករបស់ដែរជារូបផាន់នោះដែរម្យ៉ាងទៀតបើគេថ្មគេថាបើគេដល់សង់លុយខ្នោះហើយលោកក៏លេចមើល12ហັດមិនឃើញមានពិខុណាមួយទេលោកក៏បានអធិដ្ឋានថានេះជារបស់អាត្មាអញដូច្នេះរបស់លោកក៏ខ្លាយទៅជារបស់បកគលបើមានពិខុណាមួយមកក្នុងរយៈ12ហັດក៏អត់មានសិទ្ធិឲ្យអ្វីទៅទៀតដែរអត់មានសិទ្ធិចែកទេប៉ុន្តែអធិដ្ឋានថាជារបស់ខ្លួនដូច្នេះបានចំពោះតែរបស់ដែលជាលក្ខភណ្ឌទេបើគ្រប់ភណ្ឌមិនអាចអធិដ្ឋានឲ្យទៅជារបស់ខ្លួនបានឡើយហើយសូមបីសាមណេរក៏ដោយបើគេប្រគេនដល់សង្ឃមួយអង្គក្តីពីរអង្គក្តីសាមណេររហូតដល់ប្រមាណដល់ក៏ដោយឲ្យតែសាមណេរបើផ្នែកសង្ឃកម្មមិនគួរធ្វើផ្នែកសង្ឃកម្មណាមួយឡាក់បានទេប៉ុន្តែបើគេប្រគេនដល់សង្ឃត្រូវស្ដាប់ពាក្យរបស់ទាយកទាយិកាដែលគេប្រគេននោះបើគេថាខ្ញុំណាសូមប្រគេនដល់សង្ឃសាមណេរទាំងអស់នោះត្រូវដឹងខ្លួនថាគេមិនមែនប្រគេនអាត្មាអញទេគេប្រគេនព្រះសង្ឃបើដូច្នោះត្រូវបប្រតិបត្តិដូចម្ដេចនោះក៏ត្រូវបប្រតិបត្តិយ៉ាងដែរសាមណេរទាំងអស់នោះត្រូវក៏លេចមើលឲ្យជុំវិញ12ហັດក្រែងមានវិខុណាចូលមកនិងប្រគេនដល់វិខុសង្ឃលោកផងរបស់ដែលជារូបផងនោះបើក៏លេចមើលមិនឃើញទេអធិដ្ឋានថានេះជារបស់យើងទាំងអស់គ្នាចែកនេះទៅតែចែកបានចំពោះតែរបស់ដែលជារូបផងទេបើគ្រូផងដាច់ខាតហើយបើគ្រូផងហ្នឹងអានឹងយើងមិនចាត់ដែរបើយើងប្រងស្ងាត់ដែរអញ្ចឹងជ្រាបទៅថាអត់មានយកបកគ្រប់ជាពិកុសង្ឃណាធ្វើសង្ឃកម្មបានទាំងអស់ហើយម្យ៉ាងទៀតនឹងបើមានសាមណេរ3អង្គឬក៏1អង្គគេវាចង្ហាន់សង្ឃបើជាសង្ឃទានសូមឲ្យលោកកុំយល់ថាចាំតែ4អង្គប្រមាណក៏ដោយ1ក៏ដោយ2ក៏ដោយ3ក៏ដោយពិកុក៏ដោយសាមណេរក៏ដោយឲ្យតែចិត្តយើងជ្រះថ្លាចំពោះព្រះសង្ឃយើងវិញចំពោះព្រះសង្ឃទៅលោកស្ដាប់បានហើយឯពិកុ2អង្គ3អង្គនិងសាមណេរច្រើននោះដែលលោកចេះវិន័យលោកចាំស្ដាប់ពាក្យយើងទាំងអស់គ្នាបើយើងថាខ្ញុំណាសូមប្រគេន10ព្រះសង្ឃលោកនឹងអនុវត្តទៅតាមពាក្យថាខ្ញុំណាប្រគេន10ព្រះសង្ឃនោះបើយើងថាប្រគេន10ព្រះសង្ឃលោកត្រូវកលិចមើល12ហាត់ដូចខ្ញុំនិយាយខាងដើមនោះប៉ុន្តែយើងនេះឆ្លប់តែខ្លួនយើងទាំងអស់គ្នាមកមានពិខុស2 3អង្គមិនមែនហៅសង្ឃសាមណេរមិនមែនហៅសង្ឃអានឹងទៅលប់របស់មនុស្សយើងដែលឆ្លប់ថាហើយឯភាពនៃសង្ឃកម្មនោះនឹងតាមសង្ឃកម្មដែលពិខុគួរ4អង្គគួរ5អង្គគួរ10អង្គគួរ20អង្គឬលើសពី8អង្គឯនោះគេនឹងសង្ឃកម្មឯសង្ឃទានឲ្យតែចិត្តយើងជ្រះថ្លាចំពោះព្រះសង្ឃហើយសូម្បី1អង្គក៏ដោយយើងថាព្រះសង្ឃទៅហើយព្រះសង្ឃនោះក៏កលិចមើលដូចបាននិយាយឲ្យខាងដើមនោះបើអត់ទេអតិថានគេបោះខ្លួនទៅអានេះអត់សូម្បីថាប្រគេនដល់ព្រះសង្ឃនោះមិនបាច់យកទៅឲ្យសង្ឃឯណាទៀតទេមានសិទ្ធិចំពោះកន្លែងនោះដោយកលិចមើល12ហັດដល់ជុំវិញនោះឯងបសន្នាបើគេថាខ្ញុំកណាសូមផ្ញើទៅប្រគេនព្រះសង្ឃអានេះបានមានភារកិច្ចច្រើនបើលោកអង្គ2អង្គ3អង្គទេគេថាខ្ញុំកណាសូមផ្ញើចង្ហាន់បិណ្ឌបាតទាំងអស់នេះប្រគេនព្រះសង្ឃលោកត្រូវនាំរបស់នោះទៅវត្តប៉ុន្តែបើមានដំណើរទៅមើលទៅបើដល់ថ្ងៃត្រង់មុខជាពោះពេលវេលាខាងសំបីព្រះសង្ឃក៏អត់ដែរអាត្មាអញក៏អត់បើដូច្នោះអតិថានចិត្តជាមុនហើយឆាន់សិនទៅចាំរួចសូមទទួលសង្ឃខាងក្រោយនេះក៏គួរដល់ហើយអ្វីបានចំណំទៅនេះព្រោះជាយុជាការគេនិយាយថាខ្ញុំកណាសូមផ្ញើប្រគេនព្រះសង្ឃអានេះពាក្យបាលីវិញត្រូវចំណំមែនប៉ុន្តែបើពេលហួសទៅអតិថានខាងទៅចាំទូលសង្ឃខាងក្រោយនេះក៏គួរហើយដល់យើងមកក្នុងទីចំពោះមកបើយើងថ្វាយទៀនថាបោះពិតព្រះសង្ឃចម្រើនខ្ញុំកណាសូមថ្វាយទៀនដល់ព្រះសង្ឃឬសូមថ្វាយទៀនដល់ព្រះអរិយសង្ឃក្តីព្រះអរហន្តក្តីសូមលោកម្ចាស់ទទួលឆាន់បើគេថាដូច្នោះក៏ដោយយើងជាប្រជាជនក៏យើងទទួលឆាន់ទៅឥតមានត្រូវទោសអ្វីទេព្រោះក្នុងវិន័យបិដកភាក1មានព្រះម្នាក់គេមានសេចក្តីជ្រះថ្លាថា
អាយ៉ាងតោកូនតោអរហន្តោសូមលោកជាព្រះអរហន្តលោកដល់ចម្រើនជាព្រះអរហន្តនិមន្តមកចូលលោកឆាន់ចូលលោកត្រឡប់ទៅវិញហើយកូនមានសេចក្តីភិតភ័យឯងជាបទជនគេថាឯងព្រះអរហន្តតែលោទៅជាពុទ្ធោទៅជាឧត្តរមធនោះលោកភ័យដែរទទួលព្រះបានព្រះថាព្រមនោះប្រសាទៈខ្លាញ់ឯងព្រមនោះពោលដោយសេចក្តីជ្រះថ្លារបស់គេគេពោលថាម៉េចក៏ពោលទៅឯយើងមិនមែនព្រះអរហន្តក៏ដោយព្រោះគេលើកចិត្តទឹកចិត្តរបស់គេឡើយតែជ្រះថ្លាដល់ខ្លាំងខ្លាគេថាសូមព្រះអរហន្តដល់ចម្រើននិមន្តមកសូមនិមន្តទៅវិញសូមនិមន្តឆាន់ដូច្នេះគេថាម៉េចក៏ថាទៅលោកឥតមានទុកអ្វីទេឥឡូវនេះនិយាយតែនេះវាខ្លាយរហូតដល់វែងឥឡូវសូមបញ្ចប់ពាក្យនេះដើម្បីនៅបញ្ហាអ្វីទៅទៀតណាបានសូមបញ្ជាក់ដល់កុំច្រឡំសង្កទាននិងសង្កម្មឥឡូវនេះមានបញ្ហាមួយទៀតថាខ្ញុំបានសូមសួរលោកគ្រូថាភិក្ខុសាមណេរឧបាសកឧបាសិកាអាចឆាន់តាប៉ែបានឬទេសូមលោកគ្រូឆ្លើយអនុគ្រោះពាក្យតាប៉ែព្រោះយើងតែត្រឡប់មកពាក្យថាសរាមេរយៈមច្ចៈព្រោះសកាបតមានមច្ចៈនៅខាងចុងហើយសកាបតទាំង5សកាបតមច្ចៈនោះមានសរាមួយនេះសរាមេរយៈមច្ចៈហើយតមច្ចៈខាងចុងមួយទៀតសកាបតទាំងវិបាលណាទៅមិនមែនជាប្រធាននៃសកាបតទេបកសរានេះជាប្រធានព្រោះថាសរាមេរយៈមច្ចៈតមច្ចៈមេឆ្វេងប្រហែលកំពូលលើគេតែមច្ចៈគឺរឿងសវណ្ណរឿងសវណ្ណសរាមាន5មេរៃមាន5ហើយឯតាប៉ែនេះអត់រាប់បញ្ចូលទេព្រោះសរាមាន5មួយឲ្យតអ្នកសរាធ្វើអំពីបាយ2ពោវៈសរាធ្វើអំពីនំបច្ឆេសរាធ្វើអំពីម្សៅកលបកតាសរាប្រកបដោយគ្រឿងផ្សំអំពីមេតាប៉ែរបស់មាននោះតាប៉ែសរាវាធំធំគ្មានណាដែលយកតាប៉ែអាតាប៉ែធំធំមកធ្វើតាប៉ែទេអាតាប៉ែវាប៉ិនមេដៃទេអានឹងមេតាប៉ែនោះអាមេសរាមេវាធំធំប៉ិនក៏ដៃហើយតូចទៅនេះក៏មានដែរមាន2ប្រភេទបាទហើយសរាសង្យុត្តាប្រកបដោយគ្រឿងផ្សំផ្សេងមានមរិចលៃផ្លៃកបាញ់តកោជាដើមអានេះហៅថាសរាសង្យុត្តាហើយមេរៃយ៉ាងដែរមេរៃពោផាសបោទឹកលំរាំដែលត្រាំដោយផ្លែឈើផ្លាសបោទឹកលំរាំដែលត្រាំដោយផ្លាដោយពោផាសបោផ្លែឈើផ្លាសបោផ្លែឈើហើយគូលីសបោទឹកដែលគេត្រាំដោយទឹកអំពៅអាមិត្តវាសបោអាមួយទឹកអំពៅអាមួយទឹកផ្កាទឹកផ្លែសកុំអត់ឯបបអាសង្កតាមេរៃមួយដែរសង្កតាប្រកបដោយគ្រឿងផ្សំផ្សេងប៉ុន្តែយកគ្រឿងផ្សំទាំងអស់នេះមកត្រង់មេរៃអសន្តប៉ែមកមិនអត់ចូលក៏អត់ចូលក្នុងសរាទេហើយនិយាយមកការទាំងអស់ទៀតថាសោរាទាំង5ក្តីមេរៃទាំង5ក្តីចាប់ដើមតាំងពីពូជក្រាន់តែផ្សំគុំដាក់ស្រេចហើយចាប់ថាសម្លេចលែងខែមថយអ្វីទៀតហើយដើម្បីធ្វើជាគ្រឿងសម្បងក្រាន់តែស្បចាប់សំស្រេចដែលយើងថាដាក់មួយឆ្នាំក៏ឡបងគ្រឿងគ្រប់ក្រងហើយហើយឯគ្រឿងសារាយ៉ាងដែរតែគេផ្សំគ្រឿងស្រេចហើយលែងលុកតាំងទៀតហើយតាំងពីគ្រឿងផ្សំដូចនេះហៅថាតរណសារាមិនទាន់ស្រវឹងទេតែបើហ៊ានផឹកដាច់តើនឹងហៅតរណសារាបានជាក្នុងសង្កេយនីយទី2ដែលព្រះអង្គទ្រង់បរិញ្ញាបត្រទៅ100ឆ្នាំពួកបច្ចីបុត្រថាតរណសារាអាចផឹកបានព្រោះមិនចង់ស្រវឹងនៅឡើយបានព្រះរហន្តលើសម្រាប់មកថាมันបានផឹកมันបានទេវាចូលក្នុងសារាហើយព្រោះតាំងពីពូជសារាអានេះចំពោះរឿងស្រវឹងសំព្រាមមិនចង់បានស្រវឹងផងមិនឲ្យផឹកទៅហើយចាស់ឯងយើងមើលឯងយើងតប៉ែនេះមិនមែនផ្សំដើម្បីស្រវឹងទេផ្សំដើម្បីជាបង្អែមឯនោះទេប៉ុន្តែយើងមើលផែនការវាផងបើលើហួសថ្ងៃកម្រិតដូចថាមួយខូបរបស់វាលើមិនតែមិនចូលតែកំពុងមានជាតិរស់ផ្អែមមែននោះ
បើយូរមែនតែទៅក៏ទៅដែរបើទៅជាសរានោះមិនមែនមេរៃទេព្រោះអានោះវាអង្គអង្គបើទៅជាខ្លាយជាអោទៅអ្នកបូរាមិនមែនខ្លាយមេរៃទេទៀតតែនេះបើសិនណាយើងធ្វើអង្គយើងដាក់មេនោះមែនតែទុកអស់កាលយូរអានោះមកខ្លាយទៅជាសរាដែរហើយអោទៅអ្នកបូរាតែដែលយើងសំនេះមិនមែនសំដើម្បីស្រវឹងទេដើម្បីជាបង្អែមម្ល៉េះហើយតាំងពីការសំទៅមិនរាប់ថាសរាទេបើសំដើម្បីសរារាប់តាំងពីថ្ងៃដែលសំនោះនឹងសំអនុជ្រាបតែនឹងអត់អីទេណាបានអត់លោកណាដែលមិនហ៊ានហូបអានឹងធ្វើម៉េចយើងក៏និយាយឲ្យដឹងថាបើហូបក៏ជាការប្រប្រៃក៏មិនខុសបើមិនហូបក៏ជាការប្រប្រៃបើនឹងដាក់ចូលទៅបែបយល់ដែរប៉ុន្តែឲ្យគ្រឿងគេផ្សំមិនមែនដើម្បីស្វឹងម្ល៉េះហើយបានជាខ្ញុំលើកឡើងកាត់នេះកាត់ទៅតាមសរានឹងមេរៃឯតបែនេះបើយើងទុកយូរនឹងបានវាខកកាលវាមែនអានឹងបញ្ហានឹងប៉ុណ្ណឹងចឹងណាសំតោះបើសរានោះអត់បានតបែនោះនៅក្នុងកាលទេមិនចង់កន្លងហួរទេណាអានឹងយកមេខាងដើមបតបែនេះជាតបែដើម្បីបង្អែមតែបើហួសកាលវេលាហួសកាលវេលាដាក់លុះស្វឹងទូនមែនអានឹងខុសអានអានឹងដាច់ដល់ព្រោះបើចូលអោទៅអ្នកសរាតាមអកាលយូរបើថាក្នុងមួយខូបវាល្អទេអានឹងមិនចង់រត់ចូលសរានេះព្រោះសរាគេផ្សំដើម្បីសរាបានកាត់តាំងពីមើលមុនដំបូងមិនចង់ស្រវឹងក៏កាត់ខាសោករាដែរឬក៏យ៉ាងម៉េចនឹងព្រោះអានឹងខ្ញុំលើកឡើងទៅតាមច្បាប់ខាងសរាមេរៃទេណាបានតែកងធ្វើមិនដឹងណាថាធ្វើគ្រឿងស្វឹងនេះគឺធ្វើបង្អែមម្ដងហើយកងចិត្តខុសគ្នាបើកងចិត្តថាសូរ៉ាតាំងពីផ្សំហើយអត់ស្វឹងទៅទេក៏ផឹកទៅដាច់តឡែហើយតាក់តាក់រោណៈសូរ៉ានេះខ្ញុំមានបញ្ហាអីឥឡូវរឿងសូរ៉ាប៉ុណ្ណឹងចឹងណាហើយបើអត់លោកណាណៃយើងពិភាក្សាមើលទៅបើខ្ញុំលើកឡើងមិនមែនតាមយោបល់ទេតាមសូរ៉ាមែនប្រកួតបំឡងនៃអ្នកធ្វើគ្រឿងស្វឹងក្រាន់តែផ្សំហើយស្អាតមិនចង់ស្រវឹងក៏ដោយក៏ឈ្មោះថាគ្រឿងស្រវឹងទៅហើយព្រោះអាងសង្កេតលៀនទី2នោះដែលកំណត់ទៅ100ឆ្នាំក៏នឹងផ្សំហើយភ្លាមមិនចង់ស្រវឹងសោះហើយហ៊ានផឹកដាក់អាបត្តិបាចរិយៈតែម្ដងអានេះឲ្យបង្អែមគឺផ្គងដើម្បីបង្អែមបើផ្គងដើម្បីបង្អែមក៏មិនមែនជាទុកទៅអ្វីគេប៉ិនលោកចាស់ថាអញ្ចឹងបើដាក់ទៅវាច្រើនទៅវាយល់ស្រវឹងមែនទៅហើយបើទុកឲ្យកន្លងរៀបតែមែនឬមិនមែនណាអានេះមិនទៅចូលសាលាមែនបើផ្គងមុនដំបូងទៅផ្អែមល្អទេអានេះវាមិនទៅជាដួលទេណាបើដួលទៅខ្លាំងមែនទេកន្លងថ្ងៃ3ខូបអីទៅល្មមមកលំមតៃសបាងហើយអានេះសូមដោះស្រាយជូនប៉ុណ្ណឹងយ៉ាងឲ្យតទៀតណាជាមានបញ្ហាថាអាត្មាភាពសូមចម្រើនពរចំពោះលោកគ្រូសូមសួរថាតើវិខោសាមណេរដើរប៉ះទង្គិចសេនាសនៈរបស់សង្ឃដោយមិនដឹងខ្លួនតើត្រូវទោសអ្វីទេបើត្រូវតើត្រូវទោសអ្វីព្រោះសេនាសនៈរបស់សង្ឃមិនឲ្យសឹងផ្ដល់និងផ្អែកផ្ដល់បើសឹងផ្ដល់នៃការប្រធាននៃការសឹងឬផ្អែកផ្ដល់ដោយខ្លួនទៅនឹងកាត់ទោសទៅតាមស្ថាប័នដែលសេនាសនៈរបស់សង្ឃត្រូវការសឹងសឹងប្រែការបង្អែកលើចិញ្ចាំងនិងសម្ភារៈកសណាមួយក៏ដោយដែលគេបានបរិកម្មហើយមិនឲ្យផ្អែកដោយកាយទេបើផ្អែកដោយកាយក៏កាត់អាបត្តិគាត់ដែរឥឡូវនេះលោកដើរថាដោយមិនដឹងខ្លួនដើរទៅប៉ះទៅចាំបាត់ដល់មិនដឹងខ្លួនយើងកាត់ទោសមិនកើតហើយបណ្ឌិតកាបាត់នេះខ្ញុំឡាសូមទូលព្រះអង្គដែរខ្ញុំឡាមិនតាន់ហ៊ានសម្លាញ់ទៅខ្លាចគេលោកកាបាត់នោះសច្ចតកៈឬអច្ចតកៈបើតាមសេនាសនៈដែលយើងប្រើខាងកោះយើងណាអង្គុយខ្ពស់នេះវាសច្ចតកៈទេបើតាមតកាបាត់នោះជាសច្ចតកៈអត់ត្រូវទោសហើយបើសិនឡាយសច្ចតកៈអានោះមិនមានទោសតែក្នុងស្ថាបត្យដែលអង្គុយខ្ពស់ប្រមាណក្តីលើក្រែលើតាំងទាំងអស់ខាងកោះនេះវាជាសច្ចតកៈគេសាមណេរក៏ចឹងដែរហើយវិខោក៏ចឹងដែរសេនាសនៈនោះ
នៃការឃើញពោះរបស់ម៉ានជាសច្ចៈទាំងអស់ហើយឯការប៉ះពាល់នេះនេះយើងយកដើរប៉ះចង្កេះចង្កុកតើមានទោសអត់បើយើងណាស់ថាអត់ទេព្រះអង្គក៏អត់មានចិត្តបំរងនឹងប៉ះទេដោយចេតនាអត់មាននៅក្នុងបញ្ហានេះព្រះអង្គថាអត់មានចេតនាទេដើរទៅមកប៉ះចង្កេះចង្កុកសូមគោរពលោកគ្រូខ្ញុំមានចង្អល់និងសំឡោសាច់ដែលគេឆ្លោះដាក់ស្លាដើម្បីបំបាក់ក្លិននោះតើខុសឬត្រូវយ៉ាងណាសូមលោកគ្រូមេត្តាដោះស្រាយឲ្យជាផងនេះរឿងសក្ការៈយើងឆ្លោះមកចាក់ទងអញ្ចឹងព្រោះព្រះអង្គលើកឡើងថាគ្រឿងស្រវឹងគ្រឿងទឹកស្រវឹងបើក្លិនក្តីរសក្តីពណ៌ក្តីដូចគ្រឿងស្រវឹងតែទឹកនោះមិនស្រវឹងនោះក៏ជាអាឡាបាត់ក្នុងសក្ការៈសក្ការៈនេះដែរព្រោះពាក្យថាសក្ការៈនេះជាផ្ទៃនៃសក្ការៈដែលយើងត្រូវប្រតិបត្តិទាំងអស់គ្នាខាងឧបាសកឧបាសិកានិងព្រះអង្គជាសាមណេរនិងព្រះអង្គជាភិក្ខុតែភាពផ្សេងគ្នាខ្លះខ្លះដោយសក្ការៈរបស់សក្ការៈនេះបើយើងជាកុហកព្រមទាំងព្រះអង្គជាសាមណេរសក្ការៈនេះជាសច្ចតកៈប្រកបដោយចិត្តខ្លែងទើបដឹងទើបដាច់នៅសក្ការៈនេះឯព្រះអង្គជាភិក្ខុជាអច្ចតកៈសក្ការៈមិនដឹងក៏ដោយក៏ដាច់សក្ការៈនោះត្រូវអាបត្តិបាជរិយៈនេះតាមភាពព្រះអង្គជាភិក្ខុដូចជាទឹកតែមួយកែវសាមណេរសម្គាល់ថាទឹកតែមែនតែទឹកនោះជាទឹកសរាទឹកស្រវឹងទេសាមណេរក្តីក្រហមនិយាយតាដូចគ្នាដែរយើងសម្គាល់ថាទឹកជាទឹកតែទេប៉ុន្តែដល់ដាក់ក្អឹកទៅដឹងល្អនេះសរាទេបើដូច្នោះយើងទៅផ្អាកកំថែមទៀតតែមកក្អឹកទៀតដាច់តែឡើយអានេះយើងជាឧបាសកឧបាសិកានឹងព្រះអង្គជាសាមណេរហើយឯព្រះអង្គជាភិក្ខុអត់បានទេព្រះអង្គមិនដឹងក៏ដោយឲ្យតែកន្លងមកមកអឺអន្តិឈ្មោះតាបាចរិយៈទៅហើយទៅផ្អាកកំថែមទៀតតែថែមទៀតមកអឺអាបត្តិបាចរិយៈមួយមកអឺបាចរិយៈមួយរាល់ម៉ាត់នេះខាងព្រះអង្គជាភិក្ខុខាងព្រះអង្គជាភិក្ខុដោយថាម៉ាច់ជេម៉ាច់ជាសញ្ញៃបិវតិអបតិបាចរិយៈសាសុរាទឹកស្រវឹងភិក្ខុសម្គាល់ថាទឹកស្រវឹងហើយឆាន់ត្រូវអាបត្តិបាចរិយៈម៉ាច់ជេវេមតិកោបិវតិអបតិបាចរិយៈសាទឹកសរាសុតភិក្ខុមានសេចក្តីសង្ស័យហើយឆានទៅត្រូវអាបត្តិបាចរិយៈដែរម៉ាច់ជាអមច្ចសញ្ញ័យបិវតិអបតិបាចរិយៈសទឹកស្រវឹងមែនហើយពីកោសំគាល់ថាមិនមែនទឹកស្រវឹងទេសំគាល់ថាមិនមែនក៏ដោយឲ្យទៅទឹកស្រវឹងតែអឺឲ្យកាត់អាបត្តិបដ ாய் ហ្មងឥឡូវជ្រាវពាក្យខាងដើមនេះដើម្បីនឹងបញ្ចូលបញ្ហារបស់លោកយាយដែលថានិយាយដោយសំឡនេះនេះក៏ជាអាបត្តិដែរមង្សៈសង្បាកេទឹកស្រវឹងលាយដោយសាច់ដើម្បីកាត់ចង្អាបឥតមានទុបិយអ្វីទេមួយសោបៈសង្បាកេទឹកស្រវឹងលាយដោយសំឡដើម្បីកាត់ចង្អាបក៏អត់មានទោសដែរនេះអត់មានទោសទេណាលោកយាយប៉ុន្តែរឿងរ៉ាវដែលនិយាយនេះកាលពីដើមព្រះអង្គទ្រង់បញ្ញត្តិបញ្ញវគិវិខអឆបគិឆបគិវិខមានរោគសំដោយសពេនវនិតាំងនេះទឹកដោះទាំងអស់នេះហើយនឹងរាយគ្រឿងស្រវឹងសុំអនុញ្ញាតពីព្រះអង្គអនុញ្ញាតឲ្យដាក់ដាក់មកជ្រុលដៃហ្មងជ្រុលដៃព្រះអង្គបិទវិញដាក់បន្តិចបន្តួចបានហើយបើដាក់បន្តិចបន្តួចបានឧបមាដូចយើងមកដបយើងដាក់បន្តិចបន្តួចដូចយើងសម្លមួយឆ្នាំយើងដាក់ប្រមាណមួយវែកឬក៏ប្រមាណដែលលោកយាយឆ្លប់ឆ្លោនោះអានឹងអត់មានទោសបីទេឯព្រះអង្គដែលឱសថនោះមិនចឹងដែរដូចទឹកមកដបនេះជាទឹកឱសថសុទ្ធមិនមែនជាសារ៉ាទេហើយយើងដាក់បន្តិចបន្តួចអានោះគួរកុំឲ្យតែឆ្នាំនេះជាឆ្នាំបុកហើយទឹកស្រវឹងទាំងអស់ដាក់ទៅឈ្មោះថាទឹកស្រវឹងទាំងអស់ដដែលរសជាតិទឹកមិនមែនជាទឹកដីទេគឺជាទឹកស្រវឹងនេះផឹកយើងដាក់ឱសថយើងឱសថជាឱសថដែលយើងបុកឱសថក្រៀមមិនហើយទឹកគឺជាទឹកឱសថសារ៉ាជាទឹកសារ៉ាមិនមែនជាទឹកឱសថទេនោះមិនបានទេលាយបន្តិចបន្តួចអ្វីក៏មិនបានដែរព្រោះជាទឹកសុទ្ធបណ្ដោយហើយបើផឹកវិញទឹកនេះសម្លាយកទឹកសុំ3
តែពិខុក្តីយើងក្តីជាកុហកក្តីក៏ដាច់ដែរដែលនឹងប្រកាសនោះយកចង់ស្បូវទៅជលក់ក្នុងទឹកនោះហើយជាប់នៅចង់ស្បូវក៏បានប៉ុណ្ណឹងហើយជាប្រភេទអាបត្តិក៏ដោយជាប្រភេទនៃការដាច់ផ្ទាល់យើងទាំងអស់គ្នាដែរហើយបញ្ហានេះប៉ុណ្ណឹងចឹងណាដើម្បីដោះស្រាយទៅបញ្ហាដទៃទៀតឥឡូវនេះមានបញ្ហាតទៀតអាត្មាភាពសូមចំណានពោមកទៅគ្រូដោយសេចក្តីគោរពអាត្មាភាពសូមសួរបញ្ហាព្រះវិន័យកាលតើសម័យក្នុងព្រះវិន័យមានដែរឬទេសម័យអ្នកសួរសម័យក្នុងព្រះវិន័យមានដែរឬទេបើមានសូមលោកគ្រូជួយបញ្យលព្រោះមានលោកអាចារ្យលោកយាយលោកតាខ្លះនិយាយថាសម័យនេះជាសម័យដែលគេចាយលុយបួសត្រូវតែកាន់លុយតើព្រះសម្មាសម្ពុទ្ធបានអនុញ្ញាតដែរឬក្នុងសម័យរូបយសកលបត់នោះដែរឬទេបើគាត់ពោលយ៉ាងនេះមានទោសដែរឬក៏យ៉ាងណាអាត្មាភាពគង់នៅវត្តពុទ្ធីនេះរឿងនេះគ្មានថាកាលៈទេសៈអីទេព្រះអង្គព្រោះកាលៈទេសៈអត់យកមកនិយាយកន្លែងនេះទេព្រោះសកលបត់ណាដែលព្រះអង្គទ្រង់បញ្ញត្តិហើយទ្រង់អនុញ្ញាតហើយយ៉ាងណាយើងត្រូវបំបត្តិយ៉ាងនោះដោយពាក្យថាអបញ្ញត្តង ឡបញ្ញាបិសន្តេបញ្ញត្តង ឡសមុទ្ធិសន្តេបញ្ញត្តេសោសិក្ខាបទេសុសមាទិយបត្តិសន្តេតកាបត់ណាលព្រះមិនទាន់បញ្ញត្តយើងកុំបញ្ញត្តថែមតកាបត់ណាលព្រះគ្មានអនុញ្ញាតទេយើងកុំដកកុំអនុញ្ញាតតកាបត់ព្រះបញ្ញត្តហើយយ៉ាងណាត្រូវធ្វើយ៉ាងនោះព្រោះតកាបត់រូបយៈនេះជាតកាបត់ជាអចតកៈថែមទៀតព្រោះថាទទួលខ្លួនឯងក្តីអង្គហយៈទទួលខ្លួនឯងក្តីប្រើឲ្យគេទទួលក្តីត្រេកអរក្តីប៉ុន្តែបើជាប់រឿងដូចនេះខ្ញុំមិនបាននឹងនិយាយបន្ថែមដើម្បីសម្រួលឲ្យស្រួលស្ដាប់ទៅទៀតព្រោះខ្មែរយើងត្រប់ប្រែវាខ្វះអំពីបាលីបាលីមានប្រែវាខ្វះប្រែបានតែ2ម៉ាត់ឯបាលីគេអុកណ្ហយៈទទួលខ្លួនឯង1អុកណ្ហបាយៈប្រើគេទទួល1ឧបនិកតាំងវាសាទិយយៈត្រេកអរ1ប៉ុន្តែខ្មែរយើងក៏ប្រែថាទទួលខ្លួនឯងក្តីប្រើគេឲ្យទទួលក្តីហើយត្រេកអរចំពោះនៅមាសនឹងប្រាក់នោះពាក្យនេះហើយដែលប្រែខុសដូចនេះនាំឲ្យគេកលាច់គេកលាច់ថាទទួលមែនអញអត់ត្រីអមមានអីអានឹងដល់អញ្ចឹងព្រោះអ្នកប្រាជ្ញយើងប្រែវាខុសបើប្រែខុសលោកចោលបានជិះលោកចោលព្រោះថាទទួលខ្លួនឯងក្តីប្រើគេទទួលក្តីហើយត្រីអចំពោះនៅមានប្រាក់នោះនេះពាក្យថាហើយត្រីអនេះលោកចោលព្រោះគេថាទទួលខ្លួនឯងខុសមួយប្រើគេទទួលខុសមួយត្រីអនឹងគេទទួលទុកដាក់ខុសមួយពាក្យថាទទួលដោយខ្លួនឯងអានេះខ្ញុំនិយាយកាច់ខាងដើមទៅនិយាយថាម៉េចហើយរូបយៈម៉េចហើយមាសម៉េចហើយប្រាក់នោះសិនឡើង3កំចាត់នៅពាក្យផ្សេងផ្សេងដែលថាកាំងប្រាក់ឯណាគេកាំងកដាស់តើអានឹងកំចាត់ពាក្យហ្នឹងកំចាត់ពាក្យហ្នឹងសូមអរលោកជ្រាបថាជាតរូបៈមាសមាសនោះសវណ្ណៈសត្ថុវណ្ណោសត្ថុវណ្ណោពណ៌នៃព្រះរាមាភិយៈគឺពណ៌លឿងនេះហៅថាមាសពណ៌ព្រះរាមាភិយៈក៏ដូចជាពណ៌នៃមាសនេះដែរជាតរូបៈរយតៈរយតੰប្រែថាប្រាក់កហាបណោកហាបណៈលោហៈកហាបណោមាសៈមាសកោអមាសៈលោហៈមាសកោចតុមាសកោកច្ឆៈមាសកោយេវោហារង្កច្ឆន្តេរបស់ឯណាកហាបណៈឯណាដែលធ្វើដោយលោហៈក្តីដែលធ្វើដោយឈើក្តីធ្វើដោយជ័រក្តីធ្វើដោយស្អីក៏ដោយយេវោហារង្កច្ឆន្តេធ្វើដោយអ្វីក៏ដោយឲ្យតែកចាយវិញបានហៅថាប្រាក់ហើយបច្ចៈទៅដៃណាកុំកលាច់រោឈើរោវឯណានោះកដាស់ឯណារមែនទេស្អីក៏ដោយអានឹងក្នុងពុទ្ធិកាសតបរិការនៅក្នុងវិន័យមិដកភិក្ខុ3បាទប្រព័ន្ធនឹងប្រមាណនេះណាខ្ញុំផ្លេចប្រព័ន្ធនេះបាទនឹងនៅក្នុងវិដកប្រកបពជាអញ្ចឹងហើយដល់ឥឡូវលោកឲ្យឃើញថាប្រាក់និងមាសឯប្រាក់នោះស្អីក៏ដោយម៉ៅការហើយកុំថាយកស្អីអាងជំនួសអត់បានទេ
ឥឡូវនេះទាញអំពីពាក្យថាទទួលខ្លួនឯងមួយប្រកណ្ហយៈទទួលខ្លួនឯងណាមួយយកមាននឹងប្រាក់មកទទួលហើយទទួលដោយខ្លួនឯងផ្ទាល់តែម្ដងទៅឈ្មោះថាទទួលដោយខ្លួនឯងត្រីអក៏ដោយមិនត្រីអក៏ដោយឲ្យទៅទទួលឲ្យពាក្យទទួលខ្លួនឯងនោះសំបីរបស់នោះមិនដឹងដូចជាទាយកទាយិកាចង់ប្រគិនបារីឬតែលោកឃើញថាបារីឃើញតែទេណាបាត់ដល់បើដល់គាត់មើលទៅឃើញ1ដុល្លារនឹងដែរដោអីក៏ដោយអាបាត់បាត់ហើយព្រោះតកបាត់នេះអចលកៈមកថាអុកញ្ញហយៈទទួលដោយខ្លួនឯងទី2យកមកប្រគិនឃើញមែនមិនទទួលទេណាឲ្យលោកអាចារ្យទៅទុកដាក់អាត្មាផងអានឹងមកតម9នេះទទួលនឹងឯងក៏ខុសប្រើគេទទួលក៏ខុសដែរអានឹងបាបដូចគ្នាអានោះលោកយាយសាល10ក៏ប្រុងដែរណាលោកយាយលោកតាសាល10ហ្នឹងគាត់ថាអញមិនកាន់ឡាកូនចៅយកមកឲ្យហេម៉ែពុកម៉ែមិនកាន់ទេណាឲ្យនោះយាយនោះកាន់ឲ្យខ្ញុំផងឲ្យដូចឆ្នោះក៏ឈ្មោះថាដូចគ្នាដែរអានឹងប្រើគេទទួលអានឹងទី2ហើយទី3អពលខិតតាំងវាសាទិយយៈត្រៃអនៅមាសនឹងប្រាក់ដែលគេទុកដាក់ឲ្យត្រៃអណាមិចឲ្យត្រៃអអានឹងវាយពាកកំចាត់ពាកដែរថាទទួលខ្លួនឯងស្ដីប្រើគេទទួលដែរឲ្យត្រៃអឥឡូវខ្ញុំកាច់ពាកនឹងចោលទទួលខ្លួនឯងផ្សេងប្រើគេទទួលផ្សេងត្រៃអផ្សេងឯត្រៃអទី3នេះសូមយល់ឲ្យស្ដីឲ្យច្បាស់ថាបើខុសអំពីទី1ខុសអំពីទី2ខុសអំពីទី1ទី1យើងទទួលផ្ទាល់ខ្លួនឯងទី2ប្រើគេឲ្យទទួលទី3នេះសំដៅយកបុគ្គលណាមួយយកមាសនិងប្រាក់នោះយកបុកតម្កល់ទុកក្នុងទីចំពោះមុខលោកអត់ហុចទេថាអីយ៉ាងអាយសៈហោតោមាសប្រាក់នេះសូមចូលជារបស់លោកម្ចាស់ចុះពាក្យថាដូចនេះហើយលោកមិនហាមខាត់ដោយកាយគឺរាដៃមិនហាមខាត់ដោយវាចាំថាអាស្មាមិនត្រូវការទេមិនហាមខាត់ដោយចិត្តគឺតាំងចិត្តថាអាស្មាអញមិនប្រើប្រាស់បើមិនហាមខាត់ដោយកាយដោយវាចាំដូចនេះឈ្មោះថាត្រៃអក្នុងទីចំពោះមុខនេះសំមុខាចំពោះមុខមួយកំបាំងមុខអានឹងអានេះក៏បានកំបាំងចំពោះមុខមិញនេះអត់ប្រគេនខ្ញុំឡាក់មុខអានេះឲ្យច្បាស់ថានឹងចំពោះមុខមួយវាថាកំបាំងមុខថាអត្តកាស្មឹងលៀមមែអានេះមែហេរញ្ញសបានឹងតាំងដោយហាងហោតោបារម្ភមុខាមាសប្រាក់ខ្ញុំឡាននៅផ្ទះឯនោះដល់ចំនួន10000ឬ1000តាំងដោយហាងហោតោមាសប្រាក់នោះចូលជារបស់លោកម្ចាស់ចុះដូច្នេះលោកមិនហាមខាត់គេដោយកាយដោយវាចាឬដោយចិត្តកាត់អាបត្តិបាចរិយៈដដែលនេះកាត់រយៈបាចរិយៈនេះឈ្មោះថាក្នុងទីកំបាំងមុខឥឡូវនេះសម្រាប់ចែកដីមកហាពាក្យថាត្រៃអចែកជា2គឺចំពោះមុខមួយកំបាំងមុខមួយចំពោះមុខគេយកមកថាមិនដាក់មុខអញ្ចឹងហ្នឹងអញ្ចឹងអាយសៈហោតោនេះចូលជារាល់លោកចាស់អានេះចំពោះមុខកំបាំងមុខអាចកាស្មឹងថាលេមកមិនអីរញ្ញងនោះប្រាក់លៃនោះតាំងទៅហាងហោតោចូលជារបស់លោកចាស់ចុះបើថាដូច្នេះលោកនោះត្រូវតែហាមគាត់គេបើមិនហាមគាត់គេឈ្មោះថាត្រៃអនៅមានប្រាក់ដែលគេទុកដាក់ឲ្យដើម្បីខ្លួននេះអត្តន័យនៃសេចក្តីដូចនេះកុំបោកបញ្ចូលគ្នាបើទទួលទៅកុំនៅក្រៃអនោះពាក្យនឹងយកមកនិយាយចឹងមកនេះខុសតែគេបើណាហ៊ានថាដូចនោះព្រោះតែកាច់ពុទ្ធសាសនាឧបទុតិការបទុះនឹងព្រះហើយហើយបើបទុះនឹងព្រះហើយនោះវាធ្ងន់តទៅទៀតដូចខ្ញុំនិយាយពីលើកមុននោះដែលថាលក្ខណ្ឌមាសប្រាក់នឹងវាចម្រៃធំបំផុតក្នុងសាសនាហើយបើនិយាយពីរាជិតប្រច័ណ្ឌឲ្យអាប់អួតដែលហេតុ4យ៉ាងសាសនាក៏អញ្ចឹងដែរហេតុ4យ៉ាងដែរមិនចង់មានលុយនៅកន្លែងនឹងដែរអាទី1បូហើយផឹកស្រានិយាយខ្លីៗទី2មានមានប្រៃវុនមានសន្តិធម្មទី3កាន់ប្រាក់នឹងបដ ாய் ប្រាក់មាសនឹងបដ ாய் អានេះចម្លៃទី3ចម្លៃទី4មិឆាជីវៈបើពិតអាគមគេថាប្រោះព្រំទៅអានឹងចម្លៃបំផុតក្នុងសាសនាសិក្ខាបទមាន8180កោត50តែន36សិក្ខាបទធំបំផុត4នឹងបដ ாய் ឥឡូវបញ្ហានេះមកតែចប់យកអត់ដល់ណានៅបញ្ហាតទៀតអានឹងក៏ពាក្យខាងឡើងនេះពាក្យថាសម័យមិនសម័យអានឹងបរិស័យចោលទេណាខ្ញុំបានន័យថាចោលតែពាក្យថាសម័យកាលៈទេសៈអត់ឲ្យយកមកនិយាយក្នុងសកលបណ្ឌិតទេសម័យមានហេតុដល់ទេបានហៅមានសម័យ
អាយសង្ឃបត្តិនឹងអត់យកសម័យអញ្ចឹងទេណាអានឹងសូមផ្ដាច់ពាក្យត្រង់ពាក្យថាសម័យមកក្នុងសង្ឃបត្តិនឹងអត់យកមកសម័យទេត្រូវស្គាល់លក្ខស្គាល់កាលលក្ខទេសៈសម័យគេប្រើមកនគរខ្មែរប្រើមកសកលលោកក៏ដោយឲ្យតែខុសយើងថាខុសទៅព្រោះយើងហេតុថាខុសត្រូវយើងថាតាមព្រះអង្គឲ្យបានសម្ដែងហើយចំពោះសាសនានេះក្នុងចម្ពោះទ្រីទាំងមូលមិនមែនចំពោះកម្ពុជាអញ្ចឹងទេតែនារាមួយក៏ដោយបើបោះក្នុងសាសនាត្រូវអនុវត្តតាមសង្ឃបត្តិទាំងអស់បើមិនបោះទេក៏ហីទៅបើបោះត្រូវតែធ្វើបើមិនធ្វើទេបើចូលក្នុងប្រយ័ត្នដល់បោះ6យ៉ាងទៀតនោះធ្ងន់ទៀតហើយតែនឹងកុំរៀលចឹងវិញណាមើលមកចឹងអាត្មាភាពនាមមេត្តារកតោសូមទួលោកគ្រូត្រង់ពាក្យថាកម្លាំងសិលសមាធិកម្លាំងបញ្ញាកម្លាំងតបៈដែលចម្លានទៀននិងកម្លាំងស្ត្រីព្រះអាទិត្យប្រច័ន្ទតើកម្លាំងទាំងអស់នេះកម្លាំងណាមួយដែលខ្លាំងជាងគេលោកគ្រូចឹងយើងមានកម្លាំងអីដូចកម្លាំងទៀនកម្លាំងរិទ្ធកម្លាំងស្រីកម្លាំងព្រះអាទិត្យប្រច័ន្ទកម្លាំងទាំងអស់នោះមាន